្រាន់តែមេឃបានបង្អុលភ្លៀងប៉ុន្មានមេភ្លៀមភ្លៀមនោះហាក់នាំឲ្យតំបន់រមណីយដ្ឋានទឹកធ្លាក់ដែលជួបបោះស្បូវដែលស្ថិតនៅតំបន់ជាយដែនរវាងខេត្តព្រះវិហារនិងប្រទេសថៃឯណោះប្រែជាស្រស់បំព្រងបែបធម្មជាតិជាមួយនឹងទេសភាពព្រៃឈើតូចធំដុះអមលីលំជាមួយនឹងផ្ទាំងថ្មអាចអង្គុយទទួលទានអាហារនិងចុះងូតទឹកលេងយ៉ាងត្រជាក់ស្រេងលេងកំសាន្តក្រោមម្លប់ខ្ចោះផ្ទាំងថ្មនឹងដើមឈើយ៉ាងរីករាយរំសាយអស់នៅក្តីនឿយហត់ផ្លែតែម្ដងរមណីយដ្ឋានទឹកធ្លាក់ដែលជួបបោះស្បូវដែលមានទេសភាពព្រៃឈើធម្មជាតិបៃតងស្រស់ស្អាតនីរដូវវស្សាគឺស្ថិតនៅក្នុងភូមិដែលជួបបោះស្បូវឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហារដែលភ្ញៀវទេសចរគ្រាន់តែចូលទៅតាមផ្លូវគ្រួសក្រហមដែលមានចម្ងាយប្រមាណ16គីឡូម៉ែត្រពីផ្លូវជាតិនៅត្រង់ចំណុចកណ្ដាលនៃផ្លូវបំបែកឆ្ពោះទៅតំបន់ប្រាសាទព្រះវិហារនិងទៅកាន់ទីប្រជុំជនស្រុកចំខ្សាន្តនៃខេត្តព្រះវិហារផ្លូវចូលទៅកាន់រមណីយដ្ឋាននេះសម្បូរតែទេសចរក្នុងស្រុកទៅកំសាន្តនៅក្នុងរដូវបុណ្យទានធំៗតែប៉ុណ្ណោះគណៈភ្ញៀវនៅទីឆ្ងាយមិនសូវទាន់បានស្គាល់នៅឡើយទេបច្ចុប្បន្ននេះទោះបីជាផ្លូវមានលក្ខណៈងាយស្រួលបន្តិចនៅក្នុងការបើកបរទាំងម៉ូតូនិងរថយន្តក្តីក៏តំបន់រមណីយដ្ឋានទឹកធ្លាក់ដីជោបោះស្បូវអាចទទួលស្វាគមន៍ភ្ញៀវទេសចរបានតែមួយរដូវកាលប៉ុណ្ណោះគឺរដូវវស្សានៅពេលដែលមានទឹកភ្លៀងធ្លាក់ខណៈរដូវប្រាំងគ្មានទឹកហូរមិនមានភ្ញៀវមកលេងទេរមណីយដ្ឋានមានកន្លែងទឹកហូរ2ជាន់ដោយជាន់ទី1ភ្ញៀវអាចមុជទឹកលេងនិងមានខ្ចោះអង្គុយលេងញ៉ាំម្ហូបអាហារបានខណៈនៅជាន់ទី2ខាងក្រោមបន្តិចមានទឹកហូរកម្ពស់ប្រមាណ15ម៉ែត្រទៅ16ម៉ែត្រតែពិបាកសម្រាប់ភ្ញៀវទៅទេសនាដោយសារតែមានជំរាលចោតខ្លាំង